មកមកមានឆ្ងល់អត់ហេតុអីបានប្រភេទអឺ D9 កាលឆ្នាំចាស់ណាអឺប្រភេទ DMI ឬក៏ប្រភេទអគ្គិសនីគេ design ប៉ាណាដូចគ្នាអីហេតុអីបានប្រភេទអគ្គិសនីប្រើប៉ាណាបិទចិត្តតែប្រភេទ DMI ប្រើប៉ាណាចន្លោះចន្លោះដើម្បីឲ្យមានខ្យល់ចេញចូលអញ្ចឹងណាអានេះប្រភេទអគ្គិសនីសុទ្ធអញ្ចឹងប្រភេទអគ្គិសនីសុទ្ធដឹងស្រាប់ហើយវាមានតែអាគុយម៉ូទ័រនិង motor controller ដើរតួសំខាន់ទេប៉ុន្តែអត់មានមួយម៉ាស៊ីនទេអញ្ចឹងប្រភេទប៉ាណាផ្នែកខាងមុខគេធ្វើបែបបិទចិត្តឆឹងហ្មងអត់មានខ្យល់អត់មានចន្លោះប្រហោងបែបប៉ាណាបែបសាំងណាបងបងគេខ្ញុំបកស្រាយហ៎បងបងដោយសារអីប្រភេទ DMI វាមានម៉ាស៊ីននៅផ្នែកខាងមុខឬក៏កប៉ូឡានខ្ញុំហៅកប៉ូឡានអ្នកខ្លះហៅតបូឡានដោយសារអីវាមានម៉ាស៊ីនអញ្ចឹងប៉ាណារបស់សាំងគឺអត់អាចធ្វើបិទចិត្តដោយអគ្គិសនីទេដោយសារវាមានម៉ាស៊ីនអញ្ចឹងគេតម្រូវឲ្យមានខ្យល់ចេញចូលអញ្ចឹងហើយបានប៉ាណាប្រភេទ DMI វាមានអឺនេះឃើញទេបងបងញាកខ្ញុំលូកដៃដល់ណាខ្ញុំលូកដៃដល់ព្រោះយើងធ្វើបែបចន្លោះប្រហោងប៉ុន្តែប្រភេទអគ្គិសនីសុទ្ធ D9 អត់ទេបែបបិទចិត្តឆឹងហ្មងហើយគេទុកបន្លោះតែកន្លែងនេះមួយដើម្បីខ្យល់ចេញចូលមកជួរតន្តិចឯងគេធ្វើចន្លោះប្រហោងខ្លាំងដូចអឺ DMI ឯងដោយសារអី DMI មានម៉ាស៊ីនត្រូវការខ្យល់ចេញចូលប៉ុន្តែអគ្គិសនីអត់មានម៉ាស៊ីនទេអញ្ចឹងការ design អញ្ចឹងមិនបងបងគាត់ទិញប្រភេទអ D9 edition នៅ Denza 2026នេះឥឡូវនេះប្រភេទអគ្គិសនីឯងប៉ុន្តែគាត់ចង់លេងដោយប្រភេទប៉ាណាសាំងអញ្ចឹងអាហ្នឹងអឺនៅក្រុមហ៊ុនមានពីរប៉ាណាហ្នឹងមកមកចង់បានប៉ាណាស៊ីនក៏បានចង់បានប៉ាណាលេងក៏បាន។